អាដាមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនៅរសៀលថ្ងៃសុក្រទី26ខែកក្កដាឆ្នាំ2024នេះបានទទួលជំនួយរថយន្តពន្លត់អគ្គិភ័យចំនួន10គ្រឿងពីអាដាមលីឈុលវូអភិបាលខេត្តខ្យងសាំងបូដូនៃសាធារណរដ្ឋកូរ៉េដោយមានការសម្របសម្រួលពីអង្គការចលនាភូមិថ្មីនៃសាធារណរដ្ឋកូរ៉េក្នុងពិធីដែលធ្វើឡើងនៅទីស្តីការក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈនេះអាដាមរដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់រដ្ឋបាលខេត្តដែលបានផ្តល់រថយន្តពន្លត់អគ្គិភ័យទាំង10គ្រឿងដើម្បីជួយសម្រួលដល់តម្រូវការប្រើប្រាស់ចាំបាច់ក្នុងអង្គភាពរបស់ក្រសួងកាងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈទន្ទឹមនឹងនោះអាដាមលីឈុលវូបានគូបញ្ជាក់ថាការផ្តល់ជំនួយនេះគឺធ្វើឡើងតាមរយៈកិច្ចសហប្រតិបត្តិការដ៏ល្អរវាងក្រសួងកាងារនិងរដ្ឋបាលខេត្តក៏ដូចជាទំនាក់ទំនងគម្រិតយុទ្ធសាស្ត្ររវាងរដ្ឋាភិបាលកម្ពុជានិងកូរ៉េខាងត្បូងដើម្បីផ្តល់ប្រយោជន៍សម្រាប់ប្រជាពលរដ្ឋនៃប្រទេសទាំងពីរបន្ថែមពីនេះអាដាមអភិបាលខេត្តបានសន្យានឹងបន្តស្វែងរកជំនួយបន្ថែមទៀតដល់ក្រសួងកាងារក្នុងករណីដែលមានតម្រូវការបន្ថែមទៀតផងដែរជាមួយគ្នានេះអាដាមរដ្ឋមន្ត្រីបានថ្លែងអំណរគុណចំពោះសមានចិត្តដ៏ធំទូលាយរបស់រដ្ឋបាលខេត្តខ្យងសាំងបូដូនៃសាធារណរដ្ឋកូរ៉េដែលបានកិត្តគូនិងបន្តយកចិត្តទុកដាក់ដើម្បីសម្រួលដល់ក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបន្ថែមទៀតលីរលូងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดหอยจุ๊บบานอยู่